អ្នកខ្លះបានមកពីការពីរៀនអ្នកខ្លះដីស្មារតដើរលាក់អ្នកខ្លះដើរទៅជើងមើលទៅលិចដើរទៅត្បូងមើលទៅកើតបាញ់មន់ងាប់ទាដកដើមទ្រពទៅងាប់ដើមម្ទេសគួយតុកជាមួយគេសម្លឹងមេទស៊ីកាទៀវភ្នែកវាចវត្តពីការពីរៀនថានឹងកម្មពីចាស់វាឲ្យផលគេជឿចឹងវិបាកសទ្ធាឯចំណែកមួយទៀតកម្មមសកតាសទ្ធាជឿថាម្នាក់ម្នាក់មានកម្មរៀងខ្លួន មើលបាតដៃញោមអត់ដូចគ្នាទេពិភពលោកគេយកអាមេដៃនឹងខ្លាំងជាងប៉ះស្ពតទៀតឥឡូវណាបើថាសញ្ញេវៃត្រាហត្តលេខាចុះកងត្រាអីវាមិនទាន់ធ្ងន់ទេប៉ុន្តែអាផ្ដិតដៃនេះមនុស្សមកពិភពលោកអត់ច្រឡំគ្នាទេបើឈ្មោះមានច្រឡំសញ្ញេមានដូចប៉ុន្តែបើអាផ្ដិតដៃនេះអត់ដូចទេក៏យ៉ៅខុសគ្នាបានជាពួកខាងសាសនាព្រាហ្មណ៍គេថាមនុស្សយើងមានជីវៈប្រវត្តិខុសៗគ្នាដែលគេសរសេរជីវៈប្រវត្តិយើងនៅលើបាតដៃហ្នឹង ពីណាចេះមើលគេដឹងណាអាយុប្រមាណបានធ្វើអុកញ៉ាអាយុប្រមាណបានធ្វើជំទាវអាយុប្រមាណបានកូនប្រុសកូនស្រីអាយុប្រមាណអីទេទៅវិញអញ្ចឹងណាហើយដល់យើងវាមិនចេះមើលឃើញតែកវិញកបាំកវិញកបាំហ្នឹងគេស្អីផងហើយអ្នកគេចេះមើលដឹងថាអាណាថងលុយអាណាសពកលុយអាណាខ្សែជីវិតអាណាខ្សែវាសនាអានឹងទៅតាមក្បួនគេនេះគេជឿថាមនុស្សម្នាក់ម្នាក់ក្នុងពុទ្ធសាសនាយើងសំដៅទៅលើមានកម្ម តែតតែងមកអាយុប៉ុណ្ណេះត្រូវរស់អាយុប៉ុណ្ណេះត្រូវបានធ្វើអាចារ្យវត្តអាយុប៉ុណ្ណេះត្រូវឡើងចាក់អធិការអញ្ចឹងហើយដល់លទ្ធិមួយទៀតតថាកតៈពោធិសទ្ធាជឿនៃការត្រាស់ដឹងរបស់ព្រះសម្ពុទ្ធបានប្រគុណម្ចាស់លើកឡើងសម្ដែងអំពីធម្មត្រាស់គឺលើកពីការត្រាស់ដឹងរបស់ព្រះពុទ្ធឲ្យមនុស្សនឹងជឿច្បាស់យល់ស្រឡះក្នុងចិត្តថាព្រះនឹងជាស្អីនានាទៅជាព្រះពុទ្ធញោមមកឲ្យពិភពលោកកំពុងតែងងឹតស្
ហើយបានជាអ្នកមានកម្មរៀងខ្លួនត្រូវមិនស្គាល់អើមិនស្គាល់ម៉ែមឡោះហើយបានជានាំគ្នាធ្វើអំពើបាបធ្វើឲ្យសត្វនឹងជបុកជបល់ម្ដងទៅនរកម្ដងទៅប្រែតអសូរកាយអបាយភូមិរងទុកលំបាកណាស់បានប្រពុតត្រាស់ដឹងឡើងភ្លឺច្បាស់ស្លាស់ក្នុងចិត្តដូចថ្ងៃរះឡើងឬក៏ដូចដំប្រទីបមួយភ្លឺបំភ្លឺលោក នេះហើយយើងដឹងគុណដឹងទោសដឹងខុសដឹងត្រូវរាល់ថ្ងៃនឹងដោយសារណានាដោយសារប្រពុតដោយសារការត្រាស់ដឹងរបស់ប្រពុតដូច្នេះកាលណាយើងជឿទៅលើការត្រាស់ដឹងរបស់ប្រពុតចឹងទៅធ្វើឲ្យយើងបញ្ចេញនៅភាសាតូមនោសញ្ចេតនាជ្រះថ្លាប៉ុន្តែការត្រាស់ដឹងរបស់ប្រពុតសំដែងធម៌សម្រាប់ប្រោសសត្វឥឡូវប្រពុតបរិនិព្វានបាត់3ដូចជាប្រទីបដ៏ធំកំពុងតែរះបំភ្លឺពិភពលោកស្រាប់តែពិភពលោកកំពុងតែរីក រីត្រេកអតទួលយកប្រាប់ទៅប្រទីបនឹងអលុតបាត់ទៅវិញពិភពលោកមានការសោកស្ដាយទាំងគេទាំងយើងមានការសោកស្ដាយប៉ុន្តែព្រះអង្គព្រះនិព្វានទៅមែនប៉ុន្តែព្រះអង្គទុកសាសនាឲ្យយើងព្រះអង្គទុកតំណាងមួយពធម៌របស់ព្រះអង្គទាំង 94,000 តំណាងព្រះមួយទៀតគឺដើមពោធិព្រឹក្សក៏តំណាងព្រះមួយទៀតបច្ចេកដីគ្រប់កលែងក៏តំណាងព្រះហើយប្រធានគ្រប់កលែងក៏តំណាងព្រះនិងពុទ្ធរូប ស្នងអង្គនេះក៏ជាតំណាងព្រះបានជាយើងថ្ងៃនេះនាំគ្នាធ្វើប្រពុតរូបស្នងព្រះអង្គហើយធ្វើពិធីអភិសេកជាតំណាងព្រះទោះបីព្រះអង្គបរិនិព្វានទៅប៉ុន្តែព្រះអង្គទុកតំណាងឲ្យនៅជួយយើងឯងចឹងបានមានបុណ្យប៉ុណ្ណឹងសង្ខេបថែមលើពាក្យប្តីជាប្រគុណមកប៉ុណ្ណេះឥឡូវយើងនឹងចង់ថែមដែលប្រគុណម្ចាស់បានសួរប្តីជាប្រគុណលោកសួរអំពីកម្មអង្គ នៅពេលដែលគេមានសទ្ធាជ្រះថ្លាចូលចិត្តស្ដាប់ពធធម៌ទេសនាព្រះអង្គទ្រង់សម្ដែងអនុពពីកថាការធ្វើបុណ្យការសន្ទាននេះជានិមិត្តរូបនៃការសាងនៅសេចក្តីល្អសាងនៅពូជមានទ្រព្យសម្បត្តិសម្រាប់ខ្លួនមនុស្សយើងអាចស្រឡាញ់រាប់អានគ្នាបានដោយសារតែឲ្យទានអ្នកនៅផ្ទះភូមិផងរបងជាមួយបើបានអីចេះចែកគ្នាទៅវិញទៅមកទៅវិញទៅមកធ្វើឲ្យមនុស្សនឹងស្រឡាញ់គ្នា คลายจิตมัตแทะโดยเปียถาเตียนนังมัตตาในกันถะเตสัตว์โลกอาจจองมัดจมวยขณีบานโดยการทวีเตียนปัณณบุคชัยระบอกเกมันซองไงแต่ย่อยย่อยย่อยเกลียนรอบอ่านยังให้ใช้ไงครอยก็แรงปานได้ยังดัดมัดเว้นก็ปรุงตายอักเตียนนั่งได้มาโดยชนะหายการทวีเตียนเชียการสันดาชิมหาสนายมวยได้ทวีอ้อยมนุษย์เจสลันโจจัดในประเทศขมายยืง មានរឿងមានយើងជាប់ត្រីអពពន្ធលើកទី1ស្រីខាតលក្ខមិនចេះស្រឡាញ់រាប់អានញាតិមិត្តភូមិផងទេគិតទៅសាងសត្រូវអស់20អ្នកណាក៏ស្អប់គ្រួសារនិងស្អប់នាងនឹងដែរដោយសារមិនចេះធ្វើទៀន
ដល់ទៅដោប្រពន្ធគ្នាជាមួយនាយសំពៅបាននាងគ្រប់លក្ខណានាងនឹងពយល់ប្រាប់ប្តីថាយើងក្រយើងគ្មានញាតិគ្មានម៉ែគ្មានឪដូច្នេះអ្នកភូមិផងរបងជាមួយយើងនឹងហើយជាញាតិរបស់យើងយើងត្រូវរាប់អានគេបានអីទៅចេះចែកចម្លែកមានអ្នកណាប្តីធ្វើតាមបានអីចែកអ្នកភូមិអ្នកស្រុកត្រូវការធ្វើទៀន ស្រាប់តែអ្នកភូមិអ្នកស្រុកមកសម្លាញ់រាប់អាននាងនឹងយ៉ាងកឹកកឹកក្រែងដោយការធ្វើទៀនយកមើលឃើញណាអញ្ចឹងហើយការធ្វើទៀននេះបង្កឲ្យមានមិត្តមានសម្លាញ់បង្កឲ្យបានសេចក្តីសុខរាល់ទទួលទៀនមានបានហើយទេវតានឹងតាមបីបាច់ថែរក្សាការពារក៏ព្រោះតែយើងមានសេចក្តីល្អដែលហ៊ានធ្វើទៀននេះគេជ្រះថ្លាធ្វើទៀនគ្រប់គ្រប់គ្នា សម័យមួយក្រោយពីការស្ដាប់ពធទេសនាយល់ជុលចិត្តហើយមនុស្សម្នាទាំងអស់គ្នាចេញមកខាងក្រៅក៏គិតថាយើងមានទ្រព្យសម្បត្តិច្រើនដោយការធ្វើទៀនអ្នកដែលមិនធ្វើទៀនក៏មិនមានទ្រព្យសម្បត្តិរីឯអ្នកមើលងាយគេរមែងបានកើតក្នុងតកូលថោកទៀតអ្នកដែលគោរពគេបានកើតក្នុងតកូលថ្លៃថ្នូរអ្នកដែលចំណែនគេរមែងកើតឡើងមកក្នុងភាព ដែលមិនសូវមានលៀបមានសការៈអ្នកដែលមិនចេះចំណែនគេធ្វើឲ្យសបូរលៀបអ្នកដែលមើលងាយអ្នកដែលបៀតបៀនជីវិតសត្វដទៃនាំឲ្យអាយុខ្លីអ្នកដែលមិនបៀតបៀនគេនាំឲ្យអាយុវែងអ្នកដែលបៀតបៀនជីវិតសត្វដទៃនាំឲ្យមានជំងឺច្រើនអ្នកដែលមិនបៀតបៀនអ្នកដទៃនាំឲ្យគេបានសេចក្តីសុខបើដូច្នេះទ្រព្យសម្បត្តិយើងមានរាល់ថ្ងៃណាមួយគង់តែយើងស្លាប់ចោល អ្នកទាំងអស់គ្នាអើយបើអញ្ចឹងយើងធ្វើបន់សន់ទៀនជាស្បៀងឯងហើយយើងស្លាប់ថ្ងៃណាយើងអត់ភ័យព្រោះយើងបានធ្វើបន់ទៀនទុកគេនិយាយគ្នាអញ្ចឹងអើខ្ញុំសុំយកលោកមកអង្គមួយថាអើខ្ញុំសុំយកពីរអង្គមួយយកបីអង្គមួយយកបួនអង្គសេដ្ឋីខ្លះថាខ្ញុំយកមរយអង្គសេដ្ឋីខ្លះយកពីរបីរយអង្គក្នុងនគរនោះមានបរិសម្នាក់កំសត់ជាងគេក្រជាងគេដែលគេហៅថាទុគតៈបរិស ទុគតៈបរោះជាបរោះក្រជាងគេធ្វើតំណើរដើរមកជួបអ្នកដែលកំពុងតែចែកលោកគ្នាកាន់យកមកអង្គលិចមកអង្គកើបរោះនោះប្រាប់ថាណែមហាក្រមិនកូននេះណែឯងក្រដាច់គេនេះបើតាមធម៌មកពីណែឯងមិនដែលបានធ្វើបុណ្យទុកសោះពីមុនមកណែឯងមិនដែលបានធ្វើបុណ្យពីមុនមកបានជាណែឯងកើតឡើងមកក្រលំបាកយ៉ាងនេះ បើអញ្ចឹងណែឯងមហាក្រនោះគិតថាអើខ្ញុំជាតិនេះក្ពីក្ពីអត់ពីឪពុកអត់ពីម្ដាយទ្រព្យសម្បត្តិក៏អត់មានលុយកាក់ក៏អត់មានរកទទួលទៀនក៏មិនសូវគ្រប់គ្រាន់បើតាំងគិតមើលតាំងធរប្រហែលជាខ្ញុំខ្វះបុណ្យមែនបើអញ្ចឹងប្រហែលជាខ្ញុំខ្វះបុណ្យណាអញ្ចឹងខ្ញុំយកលោកមកអង្គដែរដាក់ឲ្យខ្ញុំមកអង្គផងដាក់យកលោកមកអង្គគេដែរត្រឡប់មកដល់ផ្ទះក៏និយាយប្រាប់ប្រពន្ធ ឯងយើងឯងខ្ញុំយកលោកមកធ្វើបន់គេប្រពន្ធនេះណាបើយកមកធ្វើបន់ឲ្យយើងមានទ្រព្យសម្បត្តិឯណាធ្វើអោះឥឡូវយើងទៅស៊ីឈ្នួលសេដ្ឋីក៏ទៅតាំងពីអ្នកប្តីប្រពន្ធទៅស៊ីឈ្នួលសេដ្ឋីដោយសបាយខ្លាំងពេកមកជាតិហើយមិនដែលបានយកលោកមិនដែលបានធ្វើបន់ថ្ងៃនេះបានធ្វើបន់ម្ដងសបាយណាស់បើអញ្ចឹងទេធ្វើការមិនខ្លាចហត់សេដ្ឋីគេយកលោកដល់ 2 រយអង្គអញ្ចឹងគេត្រូវការពុះអស់ត្រូវការដាំទឹកប្តីនឹងពុះអស់ដាំទឹកប្រពន្ធអំកបុកអំកប្រងួយប្រឹងប្រឹងរហូតដល់សេដ្ឋីពីរនាក់ប្តីប្រពន្ធឆ្ងល់ថាយាយអ្នកពីរនាក់នេះយ៉ាងម៉េចក៏ប្រឹងធ្វើបុណ្យម្ល៉េះថ្ងៃហ្នឹងល្ងាចឡើងហើយមកសួរថាម៉េចក៏ណែឯងប្រឹងធ្វើការម្ល៉េះថ្ងៃហ្នឹងប្តីនឹងថាបានជាខ្ញុំប្រឹងធ្វើការពីព្រោះខ្ញុំចង់ធ្វើបុណ្យខ្ញុំមិនដែលបានយកលោកមកធ្វើបុណ្
ខ្ញុំប្រឹងណាស់នឹងថ្ងៃហ្នឹងដោយសេចក្តីជ្រះថ្លាសេដ្ឋីនឹងឲ្យថ្លៃឈ្នួលផ្សិនឲ្យថ្លៃដែលជ្រះថ្លានឹងផ្សេងបានក៏បានប្រដាប់ស្លបានអីទៅផ្ទះបានលុយអូយអយកនេះដេកសិនទៅមិនលក់ខ្ញុំស្រាប់តែដេកសងំលក់ទៅព្រលឹមឡើងប្រពន្ធដាស់ប្តីឯងប្រកហើយភ្លឺហើយឥឡូវទៅរកបេះបន្លែបេះអីមកដល់ម៉ោង ប្តីនោះក៏ដើរទៅមាត់ទន្លេក្រោយៗផ្ទះបេះតគួនបេះតគៀតបេះពលឹកបេះច្រាច់បេះជើងបកងសបាយអើយសបាយដើរច្រៀង
chieng sabai sabai rahot dal net ne sat ne knong tuk ke chngol ke neu leu tuk ke chngol ta hi amaha kro ni ngai ne palam lang ma dal chieng ai sabai tang prak ve mien rieng ai sabai ha hau su tha na maha kro oi mich ko sabai ma leh nong ha tha khnyom sabai ha pruo khnyom ban thveu bon na khnyom yo lok mong lok ma chan na lai lai ni da pe palai thveu chngan lok ha pai lok ai na ma chan palai sot ni nang ma ne chăm dương ao khát là máu cái ao đào trầy ở kia anh ấy thay bên này anh ấy thay bên nó cái đào ở kia rồi tới cái ao trầy tài xạ buồn này này anh vô trầy tài xạ buồn này vô được thương hộp cho ấy nó trầy có ban phá lại có ban ôi ô đào mòn một tia mà chất đào tia sạp tài cái đào chêu đào phá ảnh ấy phá ảnh năng tiếp bằng khẳng cái đào nhô mọi tầm miền rương anh thích cái đào phá liêm phá ảnh cái đào áo xả nạc lại cùi nâng nghĩa rô mơ ta miền rừng hẹt ấy ô tụ cơ tạc bò rò khó bò rò cầm sót à lời nâng về mục chênh bị cầm sót thôi thầy ơi à thầm à anh cho tôi chui gót chạp bì bê nê tê gót lên cầm sót thầy à thầm à anh thầy tôi chui gót gót chụp bè bàn thầm nàng lò ai bà anh cho máu bè cả là thư nẹ cro chiên gót tiếp chụp bè xong chìm riêp xua lúc nhóm xong chìm riêp xua hãy tư nà mau ấy nấy nhóm xong xì chân uôn à xì chín uôn là mấy bậc khi nhom xì chín uôn kia đai nữa lâu coi khi nhom nâng cò na ăn miên ai tì păng nghe xong xì chín uôn lâu à khi nhom nâng ấy nhẹ cò chín kề nó xì chín uôn kế khi nhom nâng ấy mà sọc mình nâng cò nên miên bên nào cò chín khi nhom ấy bên này mà xì chín uôn khi nhom mà khi nhom miên ấy ao xí lâu coi anh đặt khi nhom mà đòn tới khi nhom nhẹ cò khi nhom xong păng lâu khi nhom xong xì chín uôn à khi nhom nâng về cò đai đó bởi chui ở mấy tấn bởi trắng ạ bởi che thua ấy nóng miền che ấy thì lúa có che ta đâm hay slo ta bán ăn che đâm slo phải đâm slo mà pê vô bà man lúc đâm slo thơ ấy đâm thơ chừng hàn lúc à bởi đâm thơ chừng hàn lúc bạch vô chân luôn lấy ở nhầm slo mà chạy bông kia mẹ này mày biết ở kì slo ấy à bởi kì che slo ở kì slo mà chẳng chạy bông kia ta dừng nhạc rò đôi kia miền thò mì tàn chẳng à tam bất bà ăn khai khai bà ăn châu từ sờ ao bà rò nâng tay niệm môn lục mao bà ăn sờ đặt sắt cương bị chết tập nhụm sắt cương tập mao bị than su với những gì pin nhẹ nơi sọc mình đâu ở đại school để đồ chìm sầm lò nâng bà rò nè rốt từ do lục từ bao chuột nhẹ ăn phải chi anh nam à lục mà ăn thà ao khi nhom mà lấy khi nhom mà do lục mà anh nó nghĩ mưa mốc ao nè ao nè sau mà chia sai giờ thầy tôi hỏi khi nhom phong khi nhom play ở chấm cho lòng ao kề bạt hai ấy nó thề tất mộc sấp tôn chỉ cùng ốc cút phăng từng đây dùng mà nia đây nè hai nè mà sao mình dừng dây ở tà lăng chỉ môi kia thả ở lục nhom mà ăn hay mấy con này anh mình ở nhom này anh thua ở nhom bên nia đằng hai thật nhom nâng về mình đàn bàn thôi bòn tê mà chết đi nhom cá mọc ro lồng ba thả mau thì nhom mình đàn bàn thôi bòn son tiên à lấy nhom răng thôi bòn này cá mà đom bàn chỉ nhom không thôi cá pi nè ở đây và bòn mình nên chốt tôm rom bàn mà thôi bòn à lấy này anh ở lục từ cái ở hà linh ở nhom ở này anh ở nhom bên nia hai bà rom nè ăn phải chi bò thả sầm lạnh ơi sầm lạnh còn ở khnề bà ấy khnề sầm tô còn ở bà ấy nè nè nhom miền mà siêu bài mùi hả mà siêu bài ấy vậy bị bẹp, bắt toàn cho tua là na sau ngày nắng á, phong á, bữa sinh nhật này anh miền bon miền việt sna, tôi miền môn bẹp do đó mong, lư tài chân ngược bị đầy lá, bọc non hơi thuốc rất tầm rong vọt nhiều, rất tầm đo vọt, sạp tài nè, nơi một cột phong, miền sẽ thay miền cả hợp đây miền bẹp chia, nơi ở có nơi cột bẹp, phong ở trong ba thuê sao, bà rồi nâng tới rục kê rục anh chô tới đó một thuê, ai kia chung ta hơi khao mình áo tay na nó ọt bồ mọt rốt tới đoàn mọt thuyết tới sắp đạc thuyết bà ông ơi bà ông mình là con ní miên tới khi nhóm bà ông tế đà lạc rò chinh kê xong bà ông ăn được rù hơi khi nhóm phong kro nà thà bà nế bà ông bạc thuyết có hết bát mà ỏi sẽ thay khơi bát bát xong tam tinh nè xâm lanh ai mà khỉ mà vấy khỉ ai mà rồi ai hey, khỉ ai bì rồi ai mọi thà ai mà khỉ mà vấy khỉ ai mà con ai khiom vô mà rơi pi rơi mà pon pi pon nâng mò chai ó khiom nơi ta cro tiền à đá thà khiom vô mà ống vô thôi pon này cá này cá đó sẽ bắt sát đại tam bạch tam bò về đi tiền việc miền ai xí đi tiền việc cro là ham miền ai xí ở bây giờ bẹt tay cho à dương từ buồn các bài nông thơ
ព្រះទទួលអាក្រៀមក្រោះបន្តិចបន្តួចផ្ទះវានឹងចេញមកចាំយើងនិមន្ត្រព្រះចូលវាំងបំណងគ្នាទៅពួនក្បែរផ្ទះគាត់នឹងហើយគាត់នឹងនាំប្រពុតទៅនិយាយពីផ្ទះគាត់នឹងណាណាចូលបើសិនជាមិនអោនទេពោកចាំប៉ិនព្រះយើងទៅអត់មានពោកអីទេដីដូចជាស្រុតចុះបន្តិចសសរដូចជាហើបឡើងបន្តិចព្រះអង្គចូលទៅដោយស្រួលញោមឲ្យស្រាប់តែទេវតាប្រអិនព្រះកលានឹង ក្រាលាសនៈហើយក៏ដួសមហោមហាដួសសឡនឹងសឹកគ្រឿងទឹកមកពីឋានសួគ៌នឹងគ្រាន់តែបើកក្របឆ្នាំងចេញអាក្លិនឈ្ងុយនឹងឲ្យភីទៅដល់ណាធ្លាក់ទឹកមាត់ដល់ហ្នឹងមនុស្សយើងវាមិនដែលធំអាក្លិនហ្នឹងគ្រាន់តែក្លិនហ្នឹងចូលជាមកនិយាយពីហូរទឹកមាត់ជ្រោចជ្រោចតែហ្មងណាស្រាប់តែអាក្លិនហ្នឹងវាហាហាទៅទៅប៉ះពួកនិមឺនពួកមន្ត្រីពួកសេដ្ឋីក៏ប៉ដីនឹងស្ដាច់មានឯណាមានទ្រមឯណាបានហូរទឹកមាត់រៀ
ហើយអង្គុយហូរទឹកមាត់យ៉ាងនេះសោះយើងនៅទ្រាំបានទេស្រឡនេះឆ្ងាញ់ណាស់ងើបឡើងទៅវាងអស់ទៅព្រះអង្គទទួលចង្ហាន់រួចហើយក៏ជូនព្រះអង្គទៅវត្តស្រាប់ទេវតាប្រអិននឹងក៏និមិត្តឲ្យឃើញភ្លៀងធ្លាក់មកប្រើលើតំបូលផ្ទះមនុស្សនេះទៀងត្រង់ណាស់ខ្ញុំរត់វឹងទៅទូលស្ដេចព្រះអង្គឲ្យផ្ទះខ្ញុំព្រះអង្គមានភ្លៀងធ្លាក់មកស្ដឹកមាសអឺមែនក៏អីមែនបើមែនណៃដឹកមាសនឹងយកមកវាងអាណាទៅផ្ទះ
ពកលតំណែងតែងតាំងឲ្យណៃធ្វើជាសិទ្ធិឈប់ធ្វើអ្នកក្រទៀតហើយលែងនៅអាផ្ទះកាចាស់នោះទៅណៃមកនៅកន្លែងដីសិទ្ធិចាស់ឯនេះមកយើងឲ្យដីនឹងឲ្យណៃធ្វើវាមាននៅចុះក៏ជួលជាងមកធ្វើវាមាននឹងកាប់ដីចោះឡើងចោះឡើងឃើញមាសគេពីបីពីងនៅក្នុងទៀតរឹតមកទូលស្ដាយទៀតប៉ងឲ្យប៉ងមានមាសគេកប់នៅនឹងពីបីពីងព្រះជាថាឥឡូវនឹងសម្បត្តិរបស់ណៃឲ្យណៃទទួលយកចុះ ចាប់ពីថ្ងៃនឹងមកខ្លាយជាអ្នកមានខ្លាយជាសេដ្ឋីមហាសាណនាក៏ស្រឡាញ់រាប់អានគាត់ដែរញោមមើលឃើញណាអានឹងមនុស្សយើងដែលកើតមកជាមនុស្សនឹងសត្វតែមានបុណ្យខ្លះហើយបានមកកើតជាមនុស្សនឹងប៉ុន្តែបើយើងបន្ថែមបុណ្យបន្តិចទៀតទៅបុណ្យខ្លះវាឆាប់ពេញដូចទឹកអញ្ចឹងទឹកខ្លះវាចិត្តពេញពីងចាក់ទៅមកធំទៅពេញទឹកខ្លះនៅកន្លះពីងចាក់ពី៣ធំទៀតបានពេញហើយអញ្ចឹងយើងបានកើតជាមនុស្សយើងមានបុណ្យខ្លះបានជាថ
ដែលជាប្រភពធ្វើបនកាន់អងកាន់អងគឺគេយកលោកម្អងយកលោកពីរអងរៀងៗខ្លួនទំនុកបំរុងដោយគាត់មិញហ្នឹងនឹងឲ្យបនកាន់អងប្រគុណម្ចាស់ឆ្លើយអស់ឲ្យសូមនិមន្តជ្រាបសាធុប្រគេនពរអនុផែកមុះរហូតកំសឹកឲ្យសោះពីរោះក្បោះក្បាយយោចូលចិត្តបន្តិចណាស់ក៏ភ័យអីចឹងសោះ ឥឡូវប្រវត្តិនៃការកាន់អង្គវិធីកាន់អង្គបានបន់បានក៏សល់យ៉ាងម៉េចញោមញាតពុទ្ធបរិស័ទបានដឹងហើយព្រោះថារកុសអ្វីផ្សេងផ្សេងកើតឡើងក៏មិនមែនអត់ហេតុតែតើតមានហេតុទៅមានផលអីចឹងបើហេតុយើងកំពុងតែប្រព្រឹត្តធ្វើយ៉ាងបែកញើសហូរញើសយ៉ាងនេះតើទៅមុខទៀតយើងនឹងបានផលចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើសិនជាសត្វលោកដឹងផលរបស់ទៀន ដោយតែតថាគតដឹងម្លេះប្រហែលជាសត្វលោកមិនប្រោបរិភោគមុនការឲ្យទានទេបរិភោគឲ្យទានហើយទើបបរិភោគហ្នឹងបើសិនដឹងផលដោយព្រះសម្មាសម្ពុទ្ធណាដែលយើងកំណាញ់ធ្វើទានចង់កើតហ្នឹងដោយសារយើងអត់ដឹងផលដល់ដឹងផលដោយប្រពុតអញ្ចឹងប្រឹកធ្វើបន់សំបីតែរូបរាងកាយអវយវៈជីវិតដែលនារីត្រូវការក៏ព្រះអង្គទូហ៊ានលះបងដែរ អនុខែអបគុណច្រើនបានថ្លៃសម្ដែងធម៌ទេសនាពីរោះក្បោះក្បាយចៃជូដល់ញោមញាតពុទ្ធបរិស័ទហើយចឹងយើងមានលទ្ធភាពមានលុយកាក់យើងកាន់អង្គប្រមាណអង្គយើងយកតាមធនធានរបស់យើងណាអាចទៅរួច 2 អនុខែក្នុងពិធីបន់កាន់អង្គខ្ញុំកណាបានជ្រាបប៉ុណ្ណេះទៅហើយក៏ប៉ុណ្ណឹងនៅឆ្ងល់មួយទៀតអនុខែពិធីពុទ្ធាពិសេសហើយចុះបន់ពុទ្ធាពិសេសនេះមានអត្តន័យសេចក្តីយ៉ាងណាហើយកើតតាំងពីពេលណាដែរបានមានអភិសេកក្នុងពេលនេះអនុខែសូមវិសេចនីគណាពុទ្ធាពិសេសមានន័យថាអភិសេកព្រះ អភិបពបតសេចក្តីនៅបច្ច័យព្រះថាប្រោះព្រំស្រោចស្រពលើកតម្កើងតម្លើងយួសតម្លើងស័ក
បន្តែប្រវត្តិអភិសេកកើតឡើងមកតាំងពីក្រោយព្រះអង្គព្រះនិព្វានទៅ 500 ឆ្នាំដោយព្រះមិលិននិងនាគកសេនថែអ្នកនាំប្រកាសក្រោយព្រះអង្គព្រះនិព្វានទៅ 500 ឆ្នាំបានជាប្រកាសមានកម្មវិធីអភិសេកគឺអភិសេកប្រពុតប្រុសប្រកែវមរកតដែលបានមកប្រទេសកម្ពុជាយើងនោះណា អភិសេកប្រកែវមរកតដែលបានបញ្ចុះប្រធានទំពិលកលែងហ្នឹងហើយក៏បង្កើតកម្មវិធីស្រែកជាយខុសយកលំនាំទៅតាមពពួកទេវតាគន្ធពនាគ្រុឌដែលមកថ្វាយគ្រឿងសក្ការៈគ្រឿងកោបផ្កាភ្ញីថ្វាយទឹកថ្វាយភ្លេងដោដន្ត្រីពិណពិធនិតកងស្គរត្រោចបៃខ្មុកដេញដំប្រគំផ្លំកោតបានជាយើងយកលំនាំនឹងតាមប៉ុន្តែពនាកសែនថែដែលលោកបង្កើតឡើងមកហ្នឹងក៏យកលំនាំតាមពេលព្រះអង្គប្រាស់ដឹងហ្នឹងទេវតាមកបូជាអញ្ចឹងមែន ប៉ុន្តែវាដាច់រយៈតាំងពីនងមកអត់មានពីណាធ្វើលុះក្រោយព្រះអង្គព្រះនិព្វានទៅ 500 ឆ្នាំបានគេបកើតធ្វើឥឡូវនឹងញោមញាតក៏ធ្វើដែរយកលំនាំតាមនឹងដើម្បីឲ្យបានបុណ្យកុសលកាន់តែច្រើនហើយអន្តងហៅអស់បារមីទេវតាវត្ថុស័ក្តិសិទ្ធិគ្រប់ទីកន្លែងនឹងឲ្យចូលមកទទួលស្គាល់ប្រពុតរូបអង្គថ្មីនេះបានជាវាមានប្រវត្តិថាប្រពុតវត្តនេះប្រកែព្រះវត្តនោះប្រកែមកពីទេវតាទូសបរមីវត្ថុស័ក្តិសិទ្ធិអមនុស្សគ្រប់កន្
mình men chim mà chặt bẹ, ai còn nó ăn nó mua từ nia bán bom của sói phong đài. Tụi bây giờ mình áp bị sai của bạn vẫn phân là thua tới chặt tục thay chặt vì ngày nâng tới đôi bẹ mà cùng nơi men tên non sóc non chim ran màu dương, hào dương nâng tiếp của bạn bốn bàn ăn thì sống chạy kia, phân là sông bị chẹt nhôm nhiệt đài. Đặt thò nâng lớp đài giữa bẹ bàn bốn này phân là vừa rồi đài đặt cho tới nhôm. Anh quy nâng còn chăng đài. Coi bọt chương chị ấy đi ra bọt lõ bần bờ rầy lang ca sân đâu kê bần này chân có rầy tì bếp nền nè bần bờ bột chì ông mà chá đàl bờ ông nì xây tà tệ bàn lang kéng cứ công bàn chú cứ nền chân nhôm nhiệt ai sân đâu có bàn ai bọt chương có bàn ai bèn nền có bàn ấy đi ra bọt vô sở mà thích đà du trên kê bà mô là rong mó hay coi bàn du trên kê cứ coi nền nhôm nhiệt ác quay pen pen bàn bạc trường sâm lời trường chuyền đại sâm lời đại chuyền hỏi khôn ông ấy để giả bỏ mà thi anh nâng quay bàn du ác bàn rộp máu ắt chọc đại chọc trường ấy bên lớp đại sập bè nâng rồi đại đặt cho tới nó nhôm nó cầm ao à rong bị bay chuyền tại vì chọc đại khắn từ tuổi thọ mà chỉ hiến chọc đại mà chỉ hiến à rong dưỡng á bởi chẳng rung khan đào cà sập dưỡng đặt cho khắn tới bự bự bắt rồi lưng lưng sập bè mà đo ngay tới bà hàn ai không ai bị chọc rồi hơi pre pru cho ai cho cái anh quỳ ai nên ai sinh đốt ai bị lý ai ban chân ai bị sai pre khi nhom cái này chơi lại bên này sẽ bên nắng mình đang chịu trâu mình đang chịu khó bị trâu do cho bị khó đó chân chơi lại lần vinh sạch lơ mà hà thay nè xua xong chìm sa phu chìm trầm trai hơi anh út thay bên này ngó phật to tiếc anh út thay riêng ai bị sai ní miền nhiệt nhom khá tha nè dương chiêu bèo một hai ba mình bàn áp bì sái ọt bàn bòn nề hay bèo nóng có ọt toàn thẩm thẩu ọt toàn quinh lẹ cả nát khoai chì bèo đàn toàn bàn áp bì sái chắc bàn bèo nóng bạc cài bèo nóng kháng quinh lẹ cả nát chì bèo tay mà tòn hay lẹ đôi chết nóng ọc càng lý xua nụ thai bà to tự tiết ba mình áp bì sái cao chì bèo tí rưu môi tập thẩu ta áp bì sái ba nẹ đại thư phốt thiê bì sái chết ta ban bông của so giang na đáy à nụ thái số vị sạch chân đi. Đôi thêm cần na lực lăng bánh mạnh hai tha xong bây dương mình áp bị sai có ban bông đáy thì vừa bóng lúc áp bị sai luôn bóng ruột hơi dương áp bị sai mà dục tôn lưu thơm mô nơi tật thơm mô spôn nơi tật spôn là đáy bần ra vây bàn chỉ kì thơ tì mối kênh tôn ba rả mây kì hai bạc cát đô tì và đáy đăng lưu tì bì kì cầm nót khôn ông chất tha bì môn chì krua chì đai chì sạch chì xì mông chì bê tông chì cà rô chì à spê trô chì à tàu à chì spôn nè vè chì cầm nù rì bèm toàn tư chì bèm mèn tên chà bì ngay nè tư xôn nà mót cầm nót lực tùm càng tha ở khlai tư chì bèm mèn tên hạ đô chì bèm mèn tên mà cùng nè nâng chẳng đôi dương bà chô nè ba rà mây bà chô nè thoa cầm nót khôn ông chất dương tha chà bì ngay nâng tư chì bèm hai lên spawn lên chư đôi môn nơi dân cổ rụp thoại anh cung hai mùi tiết chạy bọn khní nhôm nhiệt khá hát miên bè hẳn kê có đói mà châu chạp mẹ khó châu ruốm chứ mô thà khót bàn chùm náy châu ruốm chiều bè hẳn kê đai ở khót bàn bọn phong
ban bon tang nea phleing tang nea salapa tang nea phka tang nea phnyi tang nea do dantrai tang nea riep chom top tai ei tang os ko sat sang tae ban bon roch ban bon nang ban na mich putta bou chea maha decho na na bou chea paput nang nom ae mien decheah tham bou chea maha panyao na na bou chea patho nang mien panya chran sang ko bou chea maha thon nang na na bou chea pasom nang mien troap thon Put the bochia maha de cho, bochia put men de chia, bochia and patti bat the bochia non knee group, rasa sal pram cham sal from bay. Amisa bochia rip the up, rip calf, knee pin, two plain, do, dun tray, then dump a kum plum coat, dun tray, pen, pit, the nip, com score, throw your pay, come on, come net, then net, dump net, kum net, plum net, coat net, rum, rabam, twice of my yang. Mình tha thật sọc dưỡng nên là tên Sri Lanka chùm nưa khlang chiên dương kết rương đô đàn trầy ní Kì lê như là hốt đó tức là nghe tiết nhộm Rất thoai mà đón là nghe thoai mà đón tiết nó Hồi dương dù dù mà đón nghe Đôi chân này hai bàn bôn bà nà này xong tới tam ca trẻ lá Rồi biết bật hết chì tê và đà để thoai Nhô mai ní hai à mi sạc bầu chìa Với bột thà bầu chìa mà hà đê chô nâng bàn đê chìa Bầu chìa bật bột nâng rồi mênh cát đê chìa À vây tới đê chìa Cứ thuyết khăn bà cài, ông nay đã dứt thưa ở dương cao lăng chỉ ai dọn đông chỉ nhạc thông chỉ lúc chùm tiêu Ấy đê chia nó cao bì nà mau thật đê chia cao bì kê co sàng Mà nụ đà miên đê chia mà nụ nâng hơi đà miên vô sạc miên tầm này Bà dương cao lăng lưu lúc ní, nà nà ọt đê chia ọt bàn lăng thông mê Bà nà nẹ miên đê chia cứ lăng thông Vậy ta lọc mà vinh thác bà thân chìa khăn ông nà cô ní Miên mà nụ mà rồi nè, pi rồi nè Hãy kì trời cao ở miền sát mà ông, rưu miền mê mà ông, rưu có bà thiên mà nẹ cực rộng ta nà ná trời bàn thơ mê thông nâng, cứ mà nụ đầy miền đề chìa. Mà nụ đầy miền đề chìa nâng làng vua làng xạ chìa mê phung, chìa mê khung, chìa mê sốc, chìa ai dọn đông, chìa lục, chìa tiêu, chìa sát khán đầy. Đề chìa ca bì nà mà, ca bì ca co sáng pram giang, bì mối xây là đề chìa dây nà miền sâu dây nâng miền đề chìa, đào tàm lời tư khmoi Chỗ rộng đàm chờ nà miên prí prí hoa chá nhó hoa Bạn là việc khôi tự dương nè Tại vì mình đang rương khôi prí hoa Prí việc khá lạc dương anh không rút ngay đài Tạm bất lương hoa prí việc khá lạc dương Vì mình sao khẳng Ai vô khôi tập lương hoa không tự rút đài Con là đê chè nà nà thương bơ lo Chỉ môi kê cho ra mẹ sọc mẹ phun kê Phật lãnh mà nó hướng miên đê chè miên nằm nà môi đài Thò mà đê chè nà nà bà prật thò Nói chú con mà chạc rút bà ông Bà xa mà nè nơi cài phụ nơi cài đây Bà prật một bà kê ọt cổ rút Bà nó đòi tình lúc mà cổ rút bà tiêu bát Lúc miên thò nên khốn lúc tới dưới đê chè kê cổ rút mùi đài Ấy bà nhà đê chè nà nà miên bà nhà chá lát ách Đất ngon mà nó hỏi bàn sốc bà miên Đê chè ai ai bà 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 chiêu bà nâng anh Bàn chì lúc thà Maha đê chù Maha tano Maha phô kô Maha bà nhau Maha bà lào Mình đề chè nâng có chrán, mình mà hát thật rất nâng có chrán, sẽ trâu mà nát biết biến bán Mình phô kẹ nâng chrán, mình bà nhà chrán, mình cầm làng chrán, đôi ca co sáng bệnh nì Bàn ca tự cầu khu phung khu phu, đôi cô nà lạ côn rô bó, thò mìa sao kỳ rích côn rô bó sạch đạch chạc kỳ bọt đó Cô nà lạ rích chì kô ma nâng mau bì ấy, bàn ca mau mình rút chòm lùm phô hơi tự cầu sạch đạch mau bì chết mốn Bàn chùa chùa chạch đầy háo chiều bệnh đặng chạch đầy nông Ủa dì ai bà bạc vật tăng cô lưu riêng Tại mình riêng đầy tốt chứ thật chạy cặp bọt Tại nâng màu bì ấy Màu bì chết mốn khơi anh kê Vài bạc bạc mà riêng phá hoa Mà nâng là nà vài bạc luôn anh khai Đây sẽ ất bật chứ môi bình là ngồi tới chua chul Ủa chua kê bao xâm át thay tôm thiết à Này xong bà nó tổ rô xì miền bán Sẽ lập tới tất cả thàn xuống Đó là cho màu chì mà nụ vĩnh Bàn cà chứ thật chạy cặp bọt Bà สตรีนะก็คลาดมาเรียมใบหนึ่งได้โกกระใบตำไรเสกการตะปันนาได้เลือกตำเรียมใบหนึ่งจึงอ๋อต้องสโลว์แต่ต้องอ๋อในโยมเมื่อกระได้สไลด์หนึ่งชิ้นเนี่ยอ๋อสไลด์นะโกตั้งมาลอยมุ้ยได้สามเมียนมาเรียมใบตับหนึ่งขอนะโกสร้างชัวร์ชัวร์มาเรียมใบปองของบานานิสองตันนั้งไอ้จะตำรอมยืนเพื่อตั้งมาเรียมใบพองตั้งมาเรียมจึงพองตั้งอ๋อของไอ้บานานิสองตันนาไอ้ปปุตยืนเจนชอปอนเรียกใส่เรียกสมัยประมวยปอได้ขนมปลาไหลขนมจารยาเมียงกุลจารยาใบดอกท่า เชียมมาประเพณีเตียมใหม่หางตะทากดเมียนเรียสมัยมาเชียมเจนปีครวนสอบสอบกาวเชียปิเศษเรียสมัยปอมเมียนต้องโดยสายโดยสาปองกอสางรูปเปรียได้ปีบนมากอสางปกปุ่นไอ้ดอนละควางเมียบัดปองเฮียนอาซาจิระบอกครวนนั่งทัวร์จิมเมียโยตะบัดเตี้ยมาปีปานแปรกลามาปราบทักขยมนั่งเชียงเมียปะกายนะขยมเจียโยซาจิมนุทัวร์จิมเมีย
ហើយចឹងហើយបានប្រងហ៊ានអាសាច់ខ្លួនព្រះអង្គឲ្យបានយកធ្វើមាសតាមពិតសាច់នឹងមិនដាច់មែនតែនអីវាគ្រាន់តែនិមិត្តតែមកផ្លែទៅវាចិត្តវិញទៅព្រះអង្គធ្លាប់បានកសាងរូបព្រះដែរបានប្រងកើតឡើងមានរស្មីឈរពន់រាំងសីឲ្យមានពណ៌មាសចេញពីខ្លួននឹង ប្រគុនជាអង្គម្ចាស់អភិសេកព្រះបានប៉ុនច្រើនណាស់សម្ដែងមិនអស់ទេសម្ដែងបានប៉ុណ្ណេះឆ្លេះប៉ុណ្ណឹងមិនដឹងពេញបតីឬអត់បើពេញក៏យកចុះបើសិនជាខុសមិនពេញបតីទេអរតនីឆ្លើយខ្លួនព្រះអង្គសូមជ្រាបសាធុពញ្ញាអនុថាយោតាមពេលវេលាប៉ុណ្ណេះអាចស្ដាប់បានយល់ចូលចិត្តរបស់យោមញាតពុទ្ធបរិស័ទដែលយើងបានថ្លែងសម្ដែងមកអំពីការបូជាចំពោះទេវតាក្តី ពិធីបុណ្យកាន់អង្គក្តីនឹងពុទ្ធាពិស័យបើកឡើងមកប៉ុណ្ណេះល្មមស្ដាប់បានយល់ចូលចិត្តហើយប៉ុន្តែជាចុងក្រោយនេះខ្ញុំកណាចង់ឲ្យអនុថែមានពាក្យពេចន៍អ្វីចង់ផ្ដែផ្ដាំឬក៏ចំពោះញោមញាតពុទ្ធបរិស័ទពន្តីជាទេអនុថែសូមរតនីកណាអរប្រគុណណាស់នៅបុណ្យក្នុងទីនេះមានការរំលាយប្រសពបូជាប្រសព អ្នកណាចូលរួមបូជាបានបុណ្យបានអានិសង្សបើនឹករលឹកដល់អនិច្ចំទុក្ខអនត្តាប្រន្តនឹកថាខ្លួនយើងមិនទៀងទាត់ប៉ុណ្ណេះបានអានិសង្សនឹងឯង19កັບបើនឹកឃើញថាខ្លួនឯងជាទុក្ខទាំងអស់គ្នាបានអានិសង្ស19ដល់8កັບបើនឹកឃើញថាខ្លួនយើងមិនអាចនឹងខាត់ខាំងរាំងរៀបានអានិសង្សនឹងឯង20កັບអ្នកចូលរួមបូជាសព នៅក្នុងកម្ពីទេសនាក្រែប្រាំលោកបានសម្ដែងអំពីប្រវត្តិកាលពីនាងពំពាយៈសោធរាលោកចូលនិព្វានទៅណាគេទេសក្រែប្រាំអង្គការនោះព្រះអនន្តសួរទៅកាលឡើងណថាថាមើលអ្នកដែលចូលរួមបូជាប្រសពនឹងតើបានបន់បានអានិសង្សយ៉ាងម៉េចព្រះកាលឡើងណថាបានរៀបរាប់ប្រាប់ថាគ្រាន់តែអ្នកដាក់ធូបដាក់ទៀនដាក់ញីដាក់ផ្កាចូលរួមហែហមបូជាធ្វើឲ្យមនុស្សនឹងបានកើតឡើងទៅគោលខ្ពង់ខ្ពស់មានយោមានសាក់មានបរិវារច្រើនបីដូចជាយោសកលបុត្រដែល
ស្ដាប់ធម៌ព្រះអង្គបានរួចចាក់ទុកបាត់បាននិស័យនៅពេលដោយសារដោយសារមានការពិចារណាបានជាលោកលើកឡើងថានណាបូជាសត្វដែលស្លាប់ទៅអត់មានអ្នកណាបូជាបានអានិសង្ស 500 កាលណណាបូជាមនុស្សអត់មានសិល 6 នឹងខ្លួនបានអានិសង្ស 1000 កាលណណាបូជាមនុស្សដែលមានសិល 5 មានសិល 8បានអានិសង្ស ហើយណណាបូជាភិក្ខុបានអានិសង្ស 1500 កាលណណាបូជាលោកគ្រូឧបជាយាចាដូចយើងអញ្ចឹងបានអានិសង្ស 160កាលណណាបូជាមេត្តាបៃតាបានអានិសង្ស 130កាលណណាបូជាព្រះគ្រូឧបជារបស់យើងបានអានិសង្ស 130កាល ណាបូជាកូនញាតសន្តានបានអានិសង្ស 12កាលបពូជាបងប្អូនកូនចៅយើងបានអានិសង្ស 9កាលទៀតដូច្នេះហើយចំណែកខាងបូជាភិក្ខុនេះបានអានិសង្ស 900កាលខ្ញុំបានអានិសង្ស 900កាលខ្ញុំមើលគាត់ដែរហើយបូជាភិក្ខុសង្ឃបាន 1500កាលអញ្ចឹងបានច្រើនណាស់ ហើយនេះគ្រាន់តែកម្ពីទេសនាដែលលើកឡើងត្រួសត្រាស់ប៉ុន្តែក្នុងទីនេះយើងសរុបធំមកបូជាព្រះគ្រូឧបជាយេចាបាន130កោតកាលហើយមិនតែប៉ុណ្ណោះទៀតសោតញោមញាតក៏មានពិធីឆ្លងសមិទ្ធិផ្សេងៗដែលបានកសាងមកទាំងអស់នេះគឺចាត់ទុកជាការលះបង់នៅមជ្ឈរយៈកំណត់កត់ត្រាក្នុងទំព័រជីវិតរបស់យើងបានធ្វើបុណ្យទុកហើយដូច្នេះយើងស្លាប់ទៅថ្ងៃណាក៏មិនភ័យដែរអញ្ចឹងនិយាយតាពុទ្ធបរិស័ទដែលយើងមានវាសនាបានកើតមកតាន់គ្ន
ខ្ញុំសូមផ្លេចថាបានកុសលផលបុណ្យដែលយើងធ្វើពីអតីតកាលណាញោមបាទយើងជួបគ្នាប៉ុណ្ណឹងហើយបើជួបប៉ុណ្ណឹងហើយយើងមិនបានធ្វើបុណ្យជាមួយគ្នាទេជាតិក្រោយបែកគ្នាទៅវិញហើយអ្នកខ្លះមកមនុស្សអ្នកខ្លះជើងបួនក៏ទុយមួយទោះបីយើងមិនទាន់ព្រះមែនប៉ុន្តែយើងបានជួបនៅសាសនាព្រះអង្គមកប៉ុណ្ណេះ ធ្វើឲ្យយើងបាននៅសេចក្តីសុខបានចម្រុងចម្រើនគោរពប្រតិបត្តិតាមព្រះអង្គអាចនាំយើងរួចចាក់ទុកអញ្ចឹងចាប់ជាតិនេះតទៅមុខសូម